ដើម្បីផ្សព្វផ្សាយអំពីមុខម្ហូបរបស់កម្ពុជាដែលល្បីល្បីឲ្យភ្ញៀវអន្តរជាតិបានស្គាល់ពីរសជាតិដ៏ឈ្ងុយឆ្ងាញ់របស់មុខម្ហូបកម្ពុជាឃើញថាសហគ្រាសផលិតម្ហូបអាហារនៅក្នុងស្រុកដែលកែច្នៃពីកសិកម្មដ៏លេចធ្លោគឺគ្រោងរំចេញផលិតផលរបស់ខ្លួនទៅកាន់ទីផ្សារអន្តរជាតិជាពិសេសគឺអឺរ៉ុបតែម្ដងនៅក្នុងនោះពួកគាត់ក៏បានលើកឡើងអំពីមហិច្ឆតាខ្ពស់ដូចគ្នាដែរការនាំចេញនៅមុខម្ហូបឲ្យពិភពលោកបានស្គាល់នៅម្ហូបអាហាររបស់ខ្មែរបន្ទាប់ពីការនាំចេញទៅកាន់ប្រទេសកូរ៉េប្រកបដោយភាពជោគជ័យលោកស្រីហុកស្រីហ៊ូអគ្គនាយិកាភ្នំពេញ Food Yummy Manufacturing បានលើកឡើងនៅក្នុងដំណើរទស្សនកិច្ចប្រតិភូក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ថាម្ហូបអាហារខ្មែរមានប្រវត្តិល្បីល្បាញយូរណាស់មកហើយក្នុងនោះដោយការស្រឡាញ់និងការចូលរួមលើកកម្ពស់វិស័យចំណីអាហារនៅកម្ពុជានៅក្នុងឆ្នាំ2021កន្លងមកនេះលោកស្រីបានបង្កើតសហគ្រាសផលិតម្ហូបអាហារខ្មែរមួយនេះឡើងដើម្បីផលិតសម្រាប់ផ្គត់ផ្គង់ក្នុងស្រុកនិងការនាំចេញជាពិសេសដើម្បីឲ្យពិភពលោកបានស្គាល់ពីវិស័យម្ហូបអាហាររបស់កម្ពុជាលោកស្រីបន្តឲ្យដឹងថាមកដល់ពេលនេះសហគ្រាសបានកំពុងដំណើរការផលិតរួមមានប្រភេទអាហារបុកកន្ទុយហេះបុកកាពិផាវប្រហុកអប់ក្រូចឆ្មាប្រហុកអង្ក្រងបុកត្រីឆ្អើរនិងប្រុកខ្ទិះជាដើមជាក់ស្ដែងកន្លងមកសហគ្រាសបាននាំចេញទៅក្រៅប្រទេសមានដូចជាប្រទេសកូរ៉េជាផ្លូវការមានបុកកន្ទុយហេះនិងបុកត្រីឆ្អើរបន្ទាប់ពីការនាំចេញទៅប្រទេសកូរ៉េបានជោគជ័យភ្នំពេញ Food Yummy នឹងក្រុងនាំចេញទៅប្រទេសអូស្ត្រាលីអាចនៅចុងឆ្នាំនេះក្រៅពីនេះលោកស្រីកំពុងតាក់ទងជាមួយនឹងដៃគូចែកចាយនៅប្រទេសអង់គ្លេសនិងអាមេរិកក្នុងគម្រោងនាំចេញគ្រឿងការីនិងអាម៉ុកខណៈនៅប្រទេសនូវែលសេឡង់ក៏ក្រុងនាំចេញប្រហុកទៅកាន់ប្រទេសមួយនេះផងដែរដែលមានការបញ្ជាទិញក្នុងរង្វង់2តោនជុំវិញវិស័យម្ហូបអាហារនេះលោកស្រីហុកស្រីហួរមានមហិច្ឆតាខ្ពស់គឺចង់នាំចេញអាម៉ុកទៅក្រៅប្រទេសដើម្បីជំរុញឲ្យមានការទទួលស្គាល់ជាអន្តរជាតិរួមជាមួយនឹងនំបញ្ចុកនិងគុយទាវខ្មែរបច្ចុប្បន្ននេះកំពុងតែជំរុញឲ្យមានការគាំទ្រនៅក្នុងស្រុកឲ្យបានខ្លាំងខណៈដែលលោកស្រីកំពុងពិចារណាលើអាហារហាឡាដែលទំនងជានឹងបង្ហាញនៅឆ្នាំក្រោយលោកស្រីបានបន្ថែមថាតាប់ចាប់តាំងពីឆ្នាំ2023មកចំពោះទីផ្សារនៅក្នុងស្រុកគឺទទួលបាននូវការគាំទ្រខ្លាំងចំពោះផលិតផលរបស់ភ្នំពេញ Food Yummy ទីផ្សារទំនើប Eon Macro Lucky និង 7-Eleven ជាដើមតែកត្តាទៅនឹងវិស័យម្ហូបអាហារអាដាមហែមវ៉ាន់ឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានលើកទឹកចិត្តឲ្យសហគ្រាសនិងក្រុមហ៊ុនផលិតម្ហូបអាហារនៅក្នុងស្រុកស្របតាមស្តង់ដារគុណភាពអនាម័យនិងការចាប់យកនវានុវត្តន៍រួមជាមួយនឹងការពង្រីកទីផ្សាររបស់ខ្លួនដើម្បីបំពេញតាមតម្រូវការទាំងទីផ្សារនៅក្នុងស្រុកនិងការនាំចេញផងដែរ